15នាទីស្លាប់ក្រោយគ្រាប់រុករករុស្ស៊ីវាប្រហារបឡុកផ្ទះលវែងអ៊ុយក្រែនមន្ត្រីក្នុងតំបន់កាលពីថ្ងៃអាទិត្យទី10ខែកក្កដាបាននិយាយថា នៅយ៉ាងហោចណាស់15នាទីបានស្លាប់និងជាង20នាទីទៀតត្រូវបានសងសរសៃថាជាប់ក្នុងគំនោរអាគីបាក់បែកបន្ទាប់ពីគ្រាប់រ៉ូកេតរបស់រុស្ស៊ីបានវាយប្រហារប្លុកផ្ទះល្វែងកម្ពុះ5000នៅក្នុងតំបន់ដូនេតភាគខាងកើតប្រទេសអ៊ុយក្រែនអ៊ុយក្រែនបានរាយការណ៍ពីការប៉ះទង្គិចគ្នាជាមួយกองទ័ពរុស្ស៊ីនៅជួរមុខនៅភាគខាងកើតនិងខាងត្បូងខណៈដែលទីក្រុងមូស្គូបានអះអាងថាកងកម្លាំងរបស់ខ្លួនបានវាយលុកឃ្លាំងអាវុធរបស់អ៊ុយក្រែនដែលផ្ទុកកាំភ្លើងធំ M777 ផលិតដោយសហរដ្ឋអាមេរិកនៅចិត្តទីក្រុងកូស្ទីយ៉ានទីនីវកាក្នុងដំប័នដូនេតអភិបាលដំប័នដូនេតលោកបាវលូគីរីឡែនកូបានបានដឹងថាការវាយប្រហារលើអាកាសផ្ទះលើវិលនេះបានកើតឡើងកាលពីល្ងាចថ្ងៃសៅរ៍នៅទីក្រុងឆាស៊ីយ៉ាហើយថាសេវាសង្គ្រោះបន្ទាន់ក្នុងដំប័នរាយការថាមានអ្នកស្លាប់ចំនួន15នាក់កាលពីរសៀលថ្ងៃអាទិត្យលោកគីរីឡូទីម៉ូសិនកូ អនុប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែនបានសរសេរនៅលើការវិទ្យា Telegram ថាមនុស្ស6នាក់ត្រូវបានជួយសង្គ្រោះពីគំនូរបាក់បែកនៅទីក្រុងឆាស៊ីវយ៉ាចំណាយមនុស្ស23នាក់ផ្សេងទៀតរួមទាំងកុមារម្នាក់នៅតែបន្តជាប់នៅក្រោមគំនូរបាក់បែកចំពោះបញ្ហានេះលោក Andriy Yermak ប្រធានបុគ្គលិករបស់ប្រធានាធិបតី Volodymyr Zelensky បានសរសេរនៅក្នុងសារ Telegram ថាការវាយប្រហារនេះគឺជាអង្គភាពភេរវកម្មមួយផ្សេងទៀតហើយប្រទេសរុស្ស៊ីគួរតែត្រូវបាន កំណត់ថាជាប្រទេសឧបធមអំពើភេរកម្មកម្លាំងរុស្ស៊ីបានថាខ្លួនកំពុងធ្វើប្រតិបត្តិការយោធាពិសេសដើម្បីកម្ចាត់អ្នកជាជននិយមពីអ៊ុយក្រែនបដិសេធការវាយប្រហារលើជនស៊ីវិលដោយចេតនាយ៉ាងណាមិញអ៊ុយក្រែននិងលោកខាងលិចបាននឹងកំពុងគាំទ្រអ៊ុយក្រែនតាមរយៈការផ្តល់អាវុធនិងការដាក់ទណ្ឌកម្មយ៉ាងតឹងរ៉ឹងលើប្រទេសរុស្ស៊ីបានហៅការឈ្លានពានរបស់ទីក្រុងមូស្គូថាជាសង្រ្គាមឈ្លានពានដែលមានការបង្កហេតុ